លោកអ្នកនាងកញ្ញាជាទីមេត្រីនៅពេលនេះមកជួបខ្ញុំនិងព័ត៌មានផ្លែផ្លាច់ប្រចាំថ្ងៃប្រធានាធិបតីដ៏ក្រីក្របំផុតក្នុងលោកដែលបានបន្សល់ទុកស្នាដៃយ៉ាងច្រើនលោកជូមូជីកាដោយលោកមានឈ្មោះពេញគឺជូអាដេតូមូជីកាកូដាណូដោយបានកើតនៅថ្ងៃទី 20 ខែឧសភាឆ្នាំ 1965នៅក្នុងទីក្រុងមូធើវីដេអូប្រទេសអ៊ុយរ៉ុកាយ លោកកូជីនៅនយោបាយអ៊ុយរ៉ុកាយដែលបានបម្រើការជាប្រធានាធិបតីរបស់ប្រទេសអ៊ុយរ៉ុកាយពីចន្លោះឆ្នាំ2010ដល់ឆ្នាំ2015កាលឡើងកាន់តំណែងនេះបន្ទាប់ពីលោកបានជួបប៉ុនធនាគារអស់រយៈពេលជាយូរមកហើយចំពោះសកម្មភាពទបព្រៃរបស់គាត់ជាមួយអង្គការបដិវត្តធូម៉ាម៉ារ៉ូលោកមូជីកាបានកើតមកដោយមានឪពុកម្ដាយដែលមានមេត្តូចហើយគាត់ បានធំឡើងនៅសង្កាត់មួយនៅជាមូធើវីដេអូនៅដើមទសវត្សឆ្នាំ1960លោកមូជីកាបានទៅចូលរួមជាមួយធូបូម៉ារ៉ូដែលជាអង្គការបដិវត្តមួយត្រូវបានបង្កើតឡើងដោយរ៉ាសេនឌិកនិងសមាជិកអ្នកដទៃទៀតដែលមានគោលបំណងធ្វើឲ្យអន្តរាយនិងផ្ដួលរំលំដល់ការដឹកនាំដែលគៀបសង្កត់របស់មេដឹកនាំអ៊ុយរ៉ុកាយ ក្នុងរយៈពេលប្រមាណឆ្នាំក្រោយមកតាបូម៉ារ៉ូបានប្រែទៅជាសកម្មភាពខូខើរួមមានការដុតផ្ទះការចាប់ពង្រត់នយោបាយនិងការធ្វើឃាតមន្ត្រីប៉ូលីសមួយចំនួននិងមួយចំនួនទៀតលោកមូជីកាត្រូវបានចាប់ខ្លួនជាច្រើនដងចំពោះសកម្មភាពរបស់គាត់ហើយត្រូវបានផ្តន្ទាទោសក្នុងឆ្នាំ 1671ពីបទសម្លាប់ប៉ូលីសគាត់បានរត់គេចពី ពន្ធនាគារចំនួន2ដងប៉ុន្តែគាត់ត្រូវបានគេចាប់សារជាថ្មីទាំង2ដងនិងបានបម្រើការប្រហែល 14 ឆ្នាំក្នុងនាមជាអ្នកទោសនៃរបបផ្ដាច់ការយោធាឃោឃៅដែលបានដណ្ដើមអំណាចក្នុងរដ្ឋប្រហារមួយក្នុងខែមិថុនាឆ្នាំ 1973 លោកមូជីកាត្រូវបានធ្វើទារុណកម្មនិងចំណាយពេលយ៉ាងយូរនៅក្នុងការឃុំឃាំងទោះរួមទាំង2ឆ្នាំនៅបាតអណ្ដូងទៀតផង ការចូលរួមក្នុងទូនាទីជាមេដឹកនាំជាតិបន្ទាប់ពីការបរាជ័យនៃឆ្នាំ 1980 ដែលត្រូវបានស្នើឲ្យរដ្ឋធម្មនុញ្ញថ្មីមួយដែលបានបញ្ឈប់ការស្ដារលទ្ធិប្រជាធិបតេយ្យពេញលេញឡើងវិញនិងបំពេញចំពេលដែលមានវិបត្តិសេដ្ឋកិច្ចដែលកំពុងតែកើតមានឡើងផងនោះរបបផ្ដាច់ការបានចលនាជាមួយភាគីពាក់ព័ន្ធដើម្បីស្ដារប្រទេសវិញ ត្រឡប់ទៅរករដ្ឋាភិបាលប្រជាធិបតេយ្យនៅឆ្នាំ 1985ឆ្នាំនោះនៅក្រោមការលើកលែងទោសទូទៅធូម៉ាប៉ាម៉ារ៉ូបានចូលរួមជាមួយក្រុមចម្រុះឆ្វេងនិយមដែលគេស្គាល់ថាជារណសិរ្សធំនិងរៀបចំគណៈបកនយោបាយស្របច្បាប់ចលនានៃការចូលរួមដ៏ពេញនិយម សម្រាប់ការបោះឆ្នោតឆ្នាំ1969លោកមូជីកាបានក្លាយជាបុគ្គលម្នាក់ដែលមានសម្លេងគាំទ្រឈានមុខគេមួយរបស់គណៈបកទន្ទឹមនឹងនេះដែរគាត់បានផ្លាស់ទៅធ្វើស្រែមួយនៅខាងក្រៅមុនមូរវិតជាមួយដៃគូដ៏យូរអង្វែងរបស់គាត់និងអតីតសមាជិកធូប៉ាម៉ារ៉ូគឺលូជី តូប៉ូឡាគីដែលនៅតែសកម្មក្នុងនយោបាយហើយពួកគាត់រៀបការនៅឆ្នាំ 2005 បន្ទាប់មកលោកបានជាប់ឆ្នោតជាមេដឹកនាំជាន់ខ្ពស់របស់ប្រទេសរូម៉ានីលោកមូជីកាបានបម្រើការមួយអាណត្តិនៅក្នុងសភាតំណាងនៅចន្លោះឆ្នាំ 1995 ដល់ឆ្នាំ 2000 ហើយបន្ទាប់មកត្រូវបានគេបោះឆ្នោតជ្រើសរើសជាសមាជិកព្រឹទ្ធសភាក្នុងឆ្នាំ 2000 ក្រុមចម្រុះដែលបានដណ្ដើមបានសំឡេងភាគច្រើននៅក្នុងសភានីតិបញ្ញត្តិនិងបេក្ខជនប្រធានាធិបតីគឺសង្គមនិយមក៏បានឈ្នះការបោះឆ្នោតផងដែរនៅក្នុងដំណើរការនេះលោកមូជីកាបានស្បត់ចូលកាន់តំណែងជាមេដឹកនាំព្រឹទ្ធសភានៅខែកុម្ភៈឆ្នាំ 2005 លោកក៏បានបម្រើការជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចក្រសួងកសិកម្មពីឆ្នាំ 2005 ដល់ឆ្នាំ 2008 នៅក្នុងគណៈរដ្ឋមន្ត្រីរបស់វាសា
ដោយរលកនៃការអនុម័តសម្រាប់រដ្ឋាភិបាលកណ្ដាលឆ្វេងនិយមដែលទទួលបានជោគជ័យរបស់លោកសាសេនោះមួយជាការបានទទួលសម្លេងគ្រប់គ្រងក្នុងការតែងតាំងជាបេក្ខជនប្រធានាធិបតីរបស់គណៈបកក្នុងការបោះឆ្នោតឆ្នាំ2009មួយក្នុងចំណោមដៃគូប្រកួតប្រជែងរបស់គាត់គឺលោកដានីឡូអាន់តូរី សមាជិកប្រសិទ្ធភាពនឹងជាអតីតរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុនៅទីបំផុតបានជ្រើសរើសជាបេក្ខជនអនុប្រធានាធិបតីក្នុងអំឡុងពេលនៃការប្រយុទ្ធនីយការនៃការស្វែងរកសម្លេងឆ្នោតលោកមូជីការគឺជាអ្នកនាំមុខគេប៉ុន្តែអតីតកាលតួប្រីរបស់គាត់ដែលធ្វើឲ្យគាត់ឈឺចាប់ត្រូវបានបង្ហាញឲ្យឃើញនៅពីក្រោយគាត់ បានធ្វើឲ្យមានភាពចម្រុងចម្រាស់ក៏ដូចជាការរិះគន់ជាសាធារណៈរបស់មេដឹកនាំនៃបណ្ដាប្រទេសអាមេរិកខាងត្បូងមួយចំនួនរួមមានអាសង់ទីននិងវេណេស៊ុយអេឡាទោះបីជាអេភីអេសអេបានរក្សាសម្លេងភាគច្រើនរបស់សភាក្នុងការបោះឆ្នោតនៅថ្ងៃទី25ខែតុលាក៏ដោយក៏លោកមូជីការមិនបាន ធានានៅសម្លេងហាសភាគរយបូកមួយនៃសម្លេងដែលចាំបាច់ដើម្បីការពារការបោះឆ្នោតជ្រើសរើសប្រធានាធិបតីឡើយនៅក្នុងការប្រកួតប្រជែងដែលធ្វើឡើងនៅថ្ងៃទី25ខែវិច្ឆិកាលោកមូជីការបានផ្ដួលអតីតប្រធានាធិបតីនៃគណៈបកជាតិនិងបានចូលកាន់តំណែងនៅថ្ងៃទី1ខែមីនាឆ្នាំ2010ស្នាដៃរបស់លោកមូជីការក្នុងនាមជាប្រធានាធិបតីក្រោយការដឹកនាំរបស់លោកមូជីការសេដ្ឋកិច្ច អ៊ុយរ៉ូកាយបានបន្តរីកចម្រើនដោយប្រកាសកំណើនផលិតផលក្នុងស្រុកខណៈពេលដែលរដ្ឋាភិបាលរបស់គាត់បាននាំច្បាប់ដែលជឿនលឿនដែលផ្លាស់ប្តូរទិដ្ឋភាពសង្គមរបស់អ៊ុយរ៉ូកាយនៅខែមិថុនាឆ្នាំ2012លោកមូជីការបានស្នើរដ្ឋាភិបាលធ្វើឲ្យស្របច្បាប់និងចែកចាយ កញ្ឆាដើម្បីកាត់បន្ថយប្រាក់ចំណូលដល់អ្នកចែកចាយគ្រឿងញៀនបន្ទាប់មកនៅក្នុងខែវិច្ឆិកាលោកអនុម័តលើលិខិតមួយត្រូវបានគេណែនាំនៅក្នុងសភាតំណាងដោយគូបញ្ជាក់ពីក្របខណ្ឌសម្រាប់បទបញ្ញត្តិរបស់រដ្ឋាភិបាលនៃការផលិតកញ្ឆាការលក់និងការប្រើប្រាស់ នៅចុងខែធ្នូឆ្នាំ2013នឹងប្រសិទ្ធភាពបានអនុម័តច្បាប់នេះហើយលោកមូជីការក៏បានចុះហត្ថលេខាលើច្បាប់នេះនៅខែតុលាឆ្នាំ2012អ៊ុយរ៉ូកាយបានខ្លាយជាប្រទេសអាមេរិកខាងត្បូងដំបូងបង្អស់ដែលអនុម័តញាតឲ្យមានការរំលូកូនរហូតដល់សប្តាហ៍12នៃការមានទេពោះហើយនៅខែឧសភាឆ្នាំ2013លោកមូជីការ បានចុះហត្ថលេខាលើអនុក្រឹត្យមួយដែលធ្វើឲ្យអ៊ុយរ៉ូកាយក្លាយជាប្រទេសទី2នៅអាមេរិកឡាទីនដែលធ្វើឲ្យអភិបាលភេទដូចគ្នាមានលក្ខណៈស្របច្បាប់អ៊ុយរ៉ូកាយកំណត់អាណត្តិប្រធានាធិបតីដោយប្រធានាធិបតីអាចកាន់តំណែងបាន៥អាណត្តិប៉ុណ្ណោះប្រធានាធិបតីដែលគួរឲ្យគោរពនិងក្រីក្របំផុតជូស៊ីមូជីការត្រៀមខ្លួនរួចរាល់ហើយ ដោយចុះចេញពីតំណែងហើយលោកមិនគ្រប់គ្រងឡើយចំពោះការកាន់អំណាចយូរឆ្នាំក្រោយការដឹកនាំរបស់លោក 5 ឆ្នាំអ៊ុយរ៉ូកាយបានរីករុលលាស់ទៅមុខបានឆាប់រហ័សហើយប្រជាជននៃរដ្ឋអាមេរិកឡាទីននេះមិនចង់ឲ្យប្រធានាធិបតីមូជីការចុះចេញពីតំណែងនោះឡើយលោកមូជីការរំពឹងថារដ្ឋាភិបាលថ្មីនឹងមានសមត្ថភាពដឹកនាំខ្ពស់ នឹងល្អប្រសើរជាងរដ្ឋាភិបាលលោកទៅទៀតហើយក្រោយពេលដែលអាណត្តិ5ឆ្នាំរបស់លោកបញ្ចប់ទៅក្រោយការបោះឆ្នោតជ្រើសរើសប្រធានាធិបតីអ៊ុយរ៉ូកាយកន្លងមកលោកត្រូវបានគេចាត់ទុកជាប្រធានាធិបតីដែលមានប្រជាប្រិយភាពបំផុតលើលោកនិងជាអ្នកនយោបាយដែលគិតគូរពីប្រយោជន៍ប្រជាជនច្រើនជាងខ្លួនឯងទល់ ប្រហែលជាមានតែប្រធានាធិបតីម្នាក់នេះទេដែលហ៊ានលះបង់ទ្រព្យធនលុយកាក់ដែលខ្លួនមាននិងរកបានស្ទើរតែទាំងអស់ជួយសកម្មភាពមនុស្សធម៌និងប្រជាជនដែលកំពុងអត់ឃ្លាននោះលោកមូជីការត្រូវបានគេកោតញប់ញែងចំពោះសន្តានចិត្តនិងការបរិច្ចាគដ៏ធំធេងបំផុត
đòi tuân thay vì cả Proman cao sắp hiểu rồi này bạc bị vật sở rộng mùi mơn bì bôn đô la à mà đếch khăn mùi khai chú ý đó sẽ cầm một phiếp nụ sử thua rồi cũng hồ chú cung nâng biệt bích đai mình xong rung xong mê ta khăn thay ập hệ tốt đó krom chanel rồi bọc dùm bàn phong xong cùng play chú cho subscribe nâng rút bình đăng mà nè mùi đầm mây tổ tụ bàn video nâng bộ đầm miên play play bà chăng thay chú chẳng tiệt xong ổ côn xong chùm rịp liền.